រឿងមួយទៀតដែលហ៊ុនសែនភូតផលអត់មាននិយាយតោះតែសោះដូចខ្មែរយើងរងងមិនយល់អ្នកណាក៏យល់ដែរអ្នកណាក៏ដឹងដែរថាមិនចាំបាច់ទៅធ្វើចំោះដកដង្ហើមថ្មីទេទៅកែសម្ផស្សទេយើងមានចំោះយើងមួយដកដង្ហើមគ្រប់គ្រាន់ហើយគឺកំពុងផែព្រះសេអនុកំពុងផែព្រះសេអនុគឺជាស្នាប្រវ័ស្សរបស់សម្ដេចព្រះនរោត្តមសីហនុក្នុងទស្សវត្សខ្ញុំចាំជំនឿក្មេងកាលនោះសាងសង់ឆ្នាំ1860 61អីហ្នឹងគឺសម័យសង្គមរាជនិយមកាលនោះអ្នកសាសនាជាតិក្នុងសម័យសង្គមរាជនិយមគេគិតតាំងពីនោះមកហើយគេថាយើងត្រូវតែដកដង្ហើមដោយខ្លួនយើងត្រូវមានចមុះកាលនោះវាអត់មានចមុះសោះគឺមាននៅកំពង់ផែភ្នំពេញកំពង់ផែភ្នំពេញគឺនាវាពីសមុទ្រណាពីសមុទ្រអន្តរជាតិពីប្រទេសនានាមុននឹងមកដល់កំពង់ផែភ្នំពេញត្រូវចូលតាមទន្លេមេគង្គដែលនៅដែនដីកម្ពុជាក្រោមដែលវៀតណាមគ្រប់គ្រងអញ្ចឹងគឺត្រូវដកដង្ហើមតាមប្រទេសវៀតណាមច្រកនៅប្រទេសវៀតណាមអញ្ចឹងបានសម្ដេចនរោត្តមសីហនុគិតជាមួយអ្នកសាជាតិទាំងអស់ថាយើងត្រូវធ្វើកំពង់ផែមួយកំពង់ផែនៅសមុទ្រដែនសមុទ្រយើងគឺកំពង់ផែក្រុងព្រះសីហនុគឺទំនើបហើយបារាំងអ្នកជួយជាជំនួយបារាំងជំនួយបារាំងហើយជំនួយចិនខុសគ្នាណាបារាំងអត់មានផលប្រយោជន៍អីនៅបោះទីតាំងរហូតទៅឈ្លានពានប្រទេសជិតខាងយកទ័ពយកអីយកមកដាក់ឯងកំពង់ផែនេះជាកំពង់ផែស៊ីវិលកំពង់ផែធ្វើជំនួយសិក្សាអញ្ចឹងវាទំនើបវាគ្រប់គ្រាន់ហើយណាដកដង្ហើមតាមកំពង់ផែក្រុងព្រះសីហនុវាគ្រប់គ្រាន់ហើយតែសម្ដេចសីហនុលោកគិតវែងឆ្ងាយទៅទៀតថាបើមានកំពង់ផែដើម្បីភ្ជាប់ទីក្រុងភ្នំពេញធ្វើផ្លូវថ្នល់ហើយផ្លូវទំនើបបំផុតយើងហៅថាផ្លូវជាតិលេខ4ឥឡូវហ្នឹងគឺពេលនោះទំនើបបំផុតគឺអាមេរិកាំងអ្នកសាងសង់ឲ្យបានផ្លូវដល់ទំនើបសម័យនោះអស្ចារ្យថាមិនគ្រាន់ទេផ្លូវគោកផ្លូវឡានហ្នឹងមិនគ្រាន់ទេត្រូវធ្វើផ្លូវរថភ្លើងមួយទៀតអញ្ចឹងបានមានរថភ្លើងមួយខ្សែទៀតភ្ជាប់កំពង់ផែក្រុងព្រះសីហនុមកទីក្រុងភ្នំពេញវាគ្រប់គ្រាន់ហើយយើងមានកំពង់ផែទឹកជ្រៅតើទឹកជ្រៅបានកប៉ាល់ធំចូលចុះយើងមានកំពង់ផែទឹកជ្រៅនៅក្រុងព្រះសីហនុយើងមានផ្លូវឡានមួយដល់ទំនើបយើងមានផ្លូវរថភ្លើងមួយដល់ទំនើបភ្ជាប់កំពង់ផែក្រុងព្រះសីហនុមកទីក្រុងភ្នំពេញវាគ្រប់គ្រាន់ហើយដកដង្ហើមយ៉ាងងាយដោយដកដង្ហើមយ៉ាងងាយហ្នឹងបានប្រទេសកម្ពុជាយើងរីកចម្រើនសម្បើមក្រោមសម័យសង្គមរាស្ត្រនិយមហ្នឹងប្រទេសយើងណាគឺលូតលាស់ក្នុងវិស័យសេដ្ឋកិច្ចណាលូតលាស់ខ្ពស់ជាងសម្បើមជាងលើសប្រទេសជិតខាងទាំងអស់ខ្មែរយើងសម្បូរសម្បាយលើសវៀតណាមលើសថៃលើសសិង្ហបុរីទៀតឥឡូវគេមើលទៅសិង្ហបុរីយើងមើលទៅសិង្ហបុរីសង្ហបុរីដូចជាឋានសួគ៌ថាសម្បើមប៉ុនសង្ហបុរីកាលនោះអន់ជាងខ្មែរទៀតនាយករដ្ឋមន្ត្រីមុនគេនៃសង្ឃបរិយគឺលោកលីគួងយូលីគួងយូគោរពសម្ដេចព្រះបរមសីហនុហើយខ្ញុំចាំទៀតលីគួងយូមកធ្វើទស្សនកិច្ចក្នុងទស្សវត្សឆ្នាំ1960ដើម60ហ្នឹងមកធ្វើទស្សនកិច្ចនៅប្រទេសកម្ពុជាលោកលីគួងយូបានទូលសម្ដេចព្រះបរមសីហនុថាយើងនៅសិង្ហបុរីចង់យកប្រទេសកម្ពុជាធ្វើជាគំរូពីព្រោះប្រទេសកម្ពុជាគឺសម្បើមថ្កើងថ្កានរីកចម្រើនសូម្បីតែសិង្ហបុរីពេលនោះណាគឺសុំយកកម្ពុជាធ្វើជាគំរូពីព្រោះយើងមានអ្នកដឹកនាំល្អធ្វើឲ្យស្រុកយើងរីកចម្រើនឲ្យបរទេសគោរពតែឥឡូវក្រោមសម័យហ៊ុនសែនណាពួកខ្មែរក្រហមចំនួនថ្មី
អាខ្មែរក្រហមជំនាន់ចាស់ប៉ុលពតយើងមិនបាច់និយាយទេប៉ុន្តែអាខ្មែរក្រហមជំនាន់ថ្មីអាពួកអំបែងអណ្ដែតពេលនេះអាពួកគិញគក់ពាក់មកុដឈួតឈួតណាសម័យហ៊ុនសែនហ្នឹងពួកហ៊ុនសែនហ្នឹងធ្វើឲ្យស្រុកយើងហិនហោចវិនាសទ្រព្យសម្បត្តិដែលមានស្រាប់អត់ចេះថែរក្សាទេលក់ខ្ទេចលក់ខ្ទីព្រៃឈើក៏អស់បឹងបួស្ទឹងទន្លេក៏លុបភ្នំក៏រំលាយវាយយកថ្មយករ៉ែដីធ្លីក៏ផ្លំពីប្រជារាស្ត្រទ្រព្យសម្បត្តិជាតិទ្រព្យសម្បត្តិរដ្ឋឲ្យសម្បទានទៅឯកជនទៅបរទេសបំផ្លាញខ្ទេចអញ្ចឹងបានស្រុកយើងក្រវេទនាបើចោលអ្នកបដិដឹកនាំប្រទេសដែលរបបយើងហៅថាចោរាធិបតេយ្យគឺប្រទេសដែលដឹកនាំដោយចោចោលួចជាតិបានស្រុកយើងហិនហោចឥឡូវអាពួកចោលួចជាតិហ្នឹងវាថាទៅជីកប្រែកអាទ្រព្យសម្បត្តិដែលមានពីគេជាគេដូនតាយើងអត់ចេះថារក្សាលក់ខ្ទេចលក់ខ្ទីថាឥឡូវនេះខ្ទេចខ្ទីហើយឥឡូវទៅធ្វើអីថ្មីបើអាធ្វើអីថ្មីហ្នឹងបោកបញ្ឆោតសុខគ្មានបានការគ្មានបានប្រយោជន៍ទេបើចង់ឲ្យប្រទេសកម្ពុជាណាដកដង្ហើមបានងាយស្រួលណាដូចមុនណាយើងត្រូវរៀបចំកំពង់ផែក្រុងព្រះសីហនុឲ្យរៀបចំអារថភ្លើងរថភ្លើងកាលនោះដឹកទំនិញគ្រប់គ្រាន់ចេញចូលពីកំពង់ផែក្រុងព្រះសីហនុមកព្រំពេញយ៉ាងងាយតែលើកអត់ទេបោះបង់ចោលអាផ្លូវដែកហ្នឹងកាលមុនឮសូរថាជួសជុលទៅសុំលុយអីពុករលួយពីជំនួយអន្តរជាតិប៉ិនគ្មានបានការអីទាំងអស់បកគលឲ្យគិតមេញអីថាឥឡូវទៅជួសជុលទៅធ្វើឲ្យវាទំនើបអីគេដឹកទំនិញបានងាយស្រួលអត់ទេស្ទើរតែបោះបង់ចោលណាអ្វីដែលមានស្រាប់បោះបង់ចោលឲ្យគ្មានបានការឲ្យខូចឲ្យឆេះឲ្យខ្ទេចខ្ទីអស់ទៅថាប្របួលគ្នាទៅជីកប្រេងដល់ទៅជីកប្រេងអាប្រេងនោះវាអត់ប្រយោជន៍ទេវាចាញ់អត់ទៅងួចទៀតដោយសារហ៊ុនសែនកាត់កោះត្រល់ឲ្យវៀតណាមបាំងខ្ទប់ចំហយើងនៅមុខកែបហ្នឹងកោះត្រល់បិទទៀតចាញ់អត់ងួចទៀតអញ្ចឹងគឺបំផាន់ការពិតបោកបញ្ឆោតប្រជារាស្ត្រអត់ឲ្យដឹងការពិតអ្វីតតែសោះខ្ញុំលើកពីហេតុផលនឹងវាគ្រប់គ្រាន់ហើយហើយអាប្រេកហ្នឹងណាវាអត់ប្រយោជន៍មួយទៀតមិញខ្ញុំនិយាយពីយុទ្ធសាស្ត្រថាប្រេកហ្នឹងវៀតណាមគេខ្ទប់ចំហយើងនៅកោះត្រល់ហើយចេញចូលអត់រួចទេប៉ុន្តែបើយើងនិយាយពីសេដ្ឋកិច្ចសិទ្ធិសាស្ត្រចំហដែលយើងមានដកដង្ហើមណាវាគ្រប់គ្រាន់ហើយបើយើងមើលថាពាណិជ្ជកម្មអន្តរជាតិនៃប្រទេសកម្ពុជាឥឡូវនេះធ្វើតាមច្រកទំនិញចេញចូលតាមច្រកក្រុងព្រះសីហនុផែក្រុងព្រះសីហនុវាគ្រប់គ្រាន់ហើយ 99% ថាប្រមាណ 99% ចុះធ្វើតាមច្រកក្រុងព្រះសីហនុហ្នឹងហើយមានតែ 1% ខុសគ្នាបន្តិចតួចណា 1-2% ធ្វើតាមកំពង់ផែទីក្រុងភ្នំពេញណាទីនេះវាត្រូវឆ្លងកាត់ប្រទេសវៀតណាមសិនតែខ្លាចគេខ្ទប់ចំហយើងបើគេខ្ទប់នៅកំពង់ផែនៅប្រទេសវៀតណាមមិនឲ្យកប៉ាល់ឡើងមកដល់ភ្នំពេញអាហ្នឹងវាប៉ះពាល់ពាណិជ្ជកម្មអន្តរជាតិក្រៅស្រុកប្រទេសកម្ពុជា 2% ទេ 1-2% ទេវាគ្មានប្រមាណទេទៅនិយាយឈួតថាត្រូវទៅដកដង្ហើមតាមប្រេកអាណាដកដង្ហើមតាមប្រេកមិនធន់ទៅជីកផងអញ្ចឹងបើអត់មានប្រេកហ្នឹងងាប់តាំងពីយូរហើយដោយសារកំពង់ផែក្រុងព្រះសីហនុហ្នឹងអញ្ចឹងយើងមានចំណោះគ្រប់គ្រាន់ហើយដកដង្ហើមតាមក្រុងព្រះសីហនុនោះកុំទៅបោកបញ្ឆោតប្រជារាស្ត្រថាត្រូវមានចំណោះដកដង្ហើមតាមប្រេកអាពួកប្រេតនិយាយថាទៅដកដង្ហើមតាមប្រេកហើយមានតែប្រេតទេនិយាយអញ្ចឹងហើយជាលេសទៀតជាលេសឲ្យមានចំនួនជាមួយប្រទេសជិតខាងថ្ងៃណាមួយឆ្លោះច្បាំងចាញ់គេគ្មានចិនណាមកជួយទេគេបង្ខិតព្រំដែនគេយកអាប្រេកហ្នឹងរបស់យើងទៅទៀតគឺនិយាយឈួតសុតត្រឡប់តលិនអាពួកគិញគក់ពាក់មកគាត់នេះបាទ